ួយក្រុមប្រដាប់ដោយកំភ្លើងថត់កុននិងក្របបៃជួរបង្កចលាចលនៅកាស៊ីណូ Diamond ក្អមសំណរប្រមត្តរតេសិកជនបន្ទាប់ពីកើតមានឡើងនៅករណីផ្ទុះអាវុធជាច្រើនគ្រាប់បណ្ដាលឲ្យមានមនុស្សរបួសនៅចំណុចកាស៊ីណូ Diamond ថ្មពេជ្រស្ថិតនៅក្នុងភូមិក្អមសំណរក្រំឃុំក្អមសំណរស្រុកលើកដែកពេលនេះកំពុងសម្បត្តិកិច្ចជំនាញនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលនៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2024បញ្ជាក់ថាក្រុមជនសង្ស័យបានប្រើកំភ្លើងថតកុននិងគ្រាប់បែកជាដើម្បីធ្វើសកម្មភាពយោងតាមការបញ្ជាក់ពីមន្ត្រីសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះចៅរិនភេទប្រុសអាយុ52ឆ្នាំមានតួនាទីជាសន្តិសុខប្រចាំការនៅក្នុងកាស៊ីណូ Diamond និងមានទីលំនៅភូមិក្អមសំណរក្រំឃុំក្អមសំណរស្រុកលឹកដែកខេត្តកណ្ដាលរងរបួសស្មាដៃខាងឆ្វេងបន្តិចរបួសស្រាលរីឯក្រុមជនសង្ស័យមានគ្នាចំនួន4នាក់មិនទាន់ស្គាល់អត្តសញ្ញាណគណៈកម្លាំងសមត្ថកិច្ចជំនាញកំពុងបើកការស៊ើបអង្កេតបន្តចំពោះវត្ថុតាំងដែលសមត្ថកិច្ចជំនាញរកឃើញនៅទីតាំងកើតហេតុរួមមានសម្បកគ្រាប់កំភ្លើងចំនួន7សម្បកព្រមទាំងក្បាលគ្រាប់ជាប់ពណ៌ខ្មៅមួយគ្រាប់សូមជម្រាបថាកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះជនសង្ស័យមានគ្នា4នាក់បានជិះម៉ូតូពីរគ្រឿងម៉ូតូសង្ស័យ Exciter មកខាងមុខកាស៊ីណូ Diamond ឬថ្មពេជ្រភ្លាមភ្លាមអង្គភាពសាព័ត៌មាន SBM News បានតាក់ទងតាមប្រព័ន្ធទូរស័ព្ទទៅកាន់លោកអាំធូអធិការនៃអធិការដ្ឋាននគរបាលស្រុកលើកដែកដើម្បីបញ្ជាក់ពីបញ្ហាខាងលើដោយលោកបញ្ជាក់ថាពិតជាមានករណីផ្ទុះអាវុធពិតប្រាកដមែនប៉ុន្តែអាវុធដែលជនសង្ស័យប្រើប្រាស់មិនមែនជារបស់ពិតទេលោកបន្ថែមថាអាវុធជាប្រភេទសម្រាប់ថតកុនប៉ុណ្ណោះពោលគឺជាក្បាលគ្រាប់ផ្លាស្ទិកដែលមិនអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សឡើយយ៉ាងណាជំវិញហេតុការផ្ទុះអាវុធខាងលើលោកអធិការនគរបាលស្រុកមិនទាន់អាចបញ្ជាក់លម្អិតបាននៅឡើយព្រោះកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកកំពុងចោះទៅទីតាំងកើតហេតុនិងបានហុំព័ទ្ធខ្សែហាមឃាត់មិនឲ្យមានការចេញចូលដើម្បីធ្វើការស្រាវជ្រាវលើករណីនេះបន្ថែមទៀតចំណែកនៅព្រឹកនេះអញ្ញាធិសមត្ថកិច្ចបញ្ជាក់ថាមានជនសង្ស័យ2នាក់បានដកកំភ្លើងក្លែងកាយឆ្នៃចំនួន2ដើមបាញ់ទៅលើសន្តិសុខ7គ្រាប់បណ្ដាលឲ្យត្រូវចំស្មាខាងឆ្វេងដាច់រលាត់ស្បែកចេញឈាមបន្ទាប់មកក៏បានគប់គ្រាប់បែកដៃជាប្រភេទគ្រាប់បែកដែកចូលទៅក្នុងបរិវេណកាស៊ីណូថ្មពេជ្រហើយក្រុមជនសង្ស័យនាំគ្នារត់ឡើងជិះម៉ូតូពីរគ្រឿងគេចខ្លួនបាត់ស្រមោលតែម្ដងទោះជាយ៉ាងណាជំវិញករណីខាងលើនេះកម្លាំងសមត្ថកិច្ចជំនាញកំពុងបើកការស្រាវជ្រាវបន្តទៀតដើម្បីឈានទៅតាមចាប់ជនសង្ស័យជាក្មេងកំភ្លើងខ្លាំងៗដែលបង្កការភ្ញាក់ផ្អើលនិងរំខានដល់បងប្អូនខ្មែរដែលកំពុងញៀនល្បែងស៊ីសងគ្រប់ប្រភេទនៅក្នុងកាស៊ីណូនោះយកមកផ្ដន់ទីតោះតាមនីតិវិធីច្បាប់